ព្រោះ012នេះគឺមានបញ្ហាទៅលើ ABS គឺគាត់បានយកមកធ្វើការផ្លាស់ប្ដូរនៅយានដ្ឋានសុភក្តិអញ្ចឹងសម្រាប់បងបងដែលមានបញ្ហាទៅលើ ABS បងបងមកធ្វើការផ្លាស់ប្ដូរនៅយានដ្ឋានសុភក្តិគឺយើងមានការថែមជូនជាមួយនឹងប្រេងហ្វ្រាំងមួយឈុតសម្រាប់បងបងរាល់ការផ្លាស់ប្ដូរជាមួយនឹង ABS ហើយសម្រាប់ ABS នៅខាងយើងនេះផងដែរគឺយើងមានប្រភេទអាមេរិកជប៉ុនធានាសំណុំស៊ីនជូនបងប្អូនទាំងអស់គ្នាហើយរាល់ការផ្លាស់ប្ដូរប្រសិនបើមានបញ្ហានៅក្នុងកំឡុងពេលផ្លាស់ប្ដូរនៅការធានាគឺខាងយានដ្ឋានសុភក្តិនឹងផ្លាស់ប្ដូរថ្មីជូនបងប្អូនដោយអត់មានគិតថ្លៃសេវាឡើយអញ្ចឹងសម្រាប់បងបងដែលមានបញ្ហាយានយន្តអាចអញ្ជើញមកទីតាំងផ្ទាល់បានដែលយើងមានទីតាំងស្ថិតនៅផ្លូវ 72P សង្កាត់គោកឃ្លាំងខណ្ឌសែនសុខរាជធានីភ្នំពេញម្ដុំផ្សារដីហុយសម្រាប់ព័ត៌មានបន្ថែមបងប្អូនអាចតាក់ទងតាមរយៈលេខទូរស័ព្ទ081 916 535និងមួយខ្សែទៀតគឺ077 916 535សូមអរគុណ។